ពលរដ្ឋងាយរងគ្រោះមានជីវភាពក្រីក្រចាស់ជរាជនមានពិការភាពស្ត្រីមេម៉ាយនិងគ្រួសាររងគ្រោះដោយខ្យល់កន្ត្រាក់ចំនួន122គ្រួសារនៅស្រុកភ្នំព្រឹកទទួលបានអំណោយមនុស្សធម៌ពីសាខាកាកបាទក្រហមនៅរសៀលថ្ងៃទី28ខែមេសាឆ្នាំ2025នេះឯកឧត្តមសុកលូអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តបាត់ដំបងបានដឹកនាំសមាជិកាគណៈកម្មាធិការសាខាចោះជួបសំណេះសំណាលសួរសុខទុក្ខនិងចែកអំណោយមនុស្សធម៌ជូនប្រជាពលរដ្ឋងាយរងគ្រោះបំផុតចំនួន122គ្រួសារនៅស្រុកភ្នំព្រឹកក្នុងឱកាសនោះឯកឧត្តមសុកលូបាននាំប្រសាសន៍ផ្ដាប់ផ្ញើសួរសុខទុក្ខក្តីនឹករលឹកពីសំណាក់សម្ដេចគតិប្រតិបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជូនចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ជាពិសេសនាំនៅការផ្ដាំផ្ញើដល់គ្រួសារនីមួយៗត្រូវយកចិត្តទុកដាក់គិតគូរពីបញ្ហាសុខភាពសម្អាតបរិស្ថានជុំវិញផ្ទះឲ្យបានស្អាតល្អត្រូវបរិភោគទឹកឆ្អិនត្រូវកាត់បន្ថយអាហារដែលមានជាតិប្រៃពេកផ្អែមពេកខ្លាញ់ពេកដែលនាំឲ្យមានជំងឺទឹកនោមផ្អែមជំងឺមហារីកនិងឡើងសម្ពាធឈាមជាដើមជាពិសេសត្រូវចូលរួមជាមួយអាជ្ញាធរមូលដ្ឋានដើម្បីលុបបំបាត់គ្រឿងញៀនគ្រឿងស្រវឹងក្មេងទំនើងនៅក្នុងភូមិដែលខ្លួនរស់នៅហើយសូមឲ្យអាណាព្យាបាលទាំងអស់បញ្ជូនកូនៗទៅសាលារៀនឲ្យបានគ្រប់គ្នារៀនសូត្រឲ្យបានខ្ពង់ខ្ពស់ដើម្បីមានចំណេះដឹងមានការងារធ្វើនិងជួយលើកស្ទួយជីវភាពគ្រួសាររៀងៗខ្លួន